លំនៅកាយគ្រប់ជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសិស្សស្រីមិត្តសាសនាសាស្ត្រដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនក៏ណែនាំឱកាសការងារនៅក្នុងក្រុមហ៊ុនមួយកន្លែងតែដំបូងអេដមីនក៏សូមឲ្យពុកម៉ែបងប្អូនជួយ Like និង Subscribe ឆានែលពិភពការងារដើម្បីទទួលបានឱកាសការងារថ្មីៗមួយគេថាអេដមីននឹងផុសជាប្រចាំថ្ងៃអញ្ចឹងកុំឲ្យខាតពេលវេលាយូរអេដមីននឹងណែនាំឱកាសការងារដែលត្រូវការជាបុគ្គលិកដូចខាងក្រោមអ្នកបច្ចេកទេសកម្រិត1អ្នកបច្ចេកទេសកម្រិត2មេជាហើយការងារនៅទីតាំងនៅម្ដុំឈូកបា3ម្ដុំអាកាសយានដ្ឋានត្រជាក់ភ្នំពេញអត្ថប្រយោជន៍ដែលក្រុមហ៊ុនមានធ្លាប់ធ្វើការទំនាក់ទំនងនិងផ្នែកដៃបើសិនជាពួកម៉ែបងប្អូនឬកុំមិត្តសាសនាសិស្សចង់មកដាក់ពាក្យក៏អាចផ្ញើ CV បានតាមលេខទូរស័ព្ទ Telegram 0977910050 ឬក៏លេខសារទៀត010781000ចឹងកណ្ដាប់ពេលនេះអរគុណសូមអរគុណសូមគោរព